បង្ហាញគំរូនិងសកម្មភាពប្រកបទីតម្លើងគម្របគ្រប់ជាច្រើនគ្រឿងសម្រាប់គំរូសម្រាប់ទៅជនទស្សនាផងគឺមានរថយន្ត Revo រថយន្ត Ford រថយន្ត Sanyong បាទនេះគឺជាគំរូរថយន្ត Revo តម្លើងគម្របគ្រប់ Route Max Sport គឺយើងពេញនិយមមែនតើប្រភេទគម្របរូតដែលយើងអាចបិទយើងអាចបើកចំហត្រង់ទាំងអស់ដឹកកវ៉ាន់ខ្ពស់តម្រូវការតិចជនដឹកកវ៉ាន់ខ្ពស់គឺអាចតម្លើងប្រភេទរូតនេះបានតម្រូវទៅលើខ្នាតរថយន្ត Revo ហើយគំរូខាងមុខនេះគឺតម្រូវទៅលើខ្នាតរថយន្ត Ford ប្រភេទគម្របរូតម៉ាក Sport ដូចគ្នាក្រាស់គុណភាពខ្ពស់សេរីថ្មីសម្រាប់តិចជនពេញចិត្តនៅចំនួនក្រោយនេះផងដែរហើយមួយគ្រឿងទៀតគឺសម្រាប់រថយន្ត Pick up សេរីថ្មីរបស់រថយន្ត Sanyong ម៉ាក Sanyong គឺ model Rayton ខ្នាតត្រង់សម្រាប់គម្របថ្មីគឺគម្របRoot មក Black Mountain តម្រូវទៅលើខ្នាតត្រង់របស់ Rayton នេះតែជនដែលប្រើប្រាស់រថយន្ត Sanyong អាចជើញមកលេងឡានបានហើយគឺយើងមានខ្នាតសម្រាប់រថយន្ត Rayton គឺគម្រប Root បែបនេះរូបរាងបាទខ្ញុំនឹងវីដេអូខ្លីសម្រាប់គម្រូលំអិតទៅលើគម្របនេះផងដែរហើយនឹង2 3គ្រឿងខាងមុខទៀតគឺមានរថយន្ត Mazda ដំឡើងប្រភេទគម្រប Root ឬក៏គម្រប Boom តែជនកំពុងតែធ្វើការ Checkដូច្នេះសម្រាប់រថយន្ត pick up គឺយើងមានច្រើនជម្រើសនៅខាងលើនេះគឺមានប្រភេទបូមប្រភេទបូមម៉ូតូប្រភេទ route តែជនជើញមកលេងឡានគឺមានជម្រើសជាច្រើនគឺទាំងអស់នេះផ្ដល់ជូនទៅលើគុណភាពដែលមានកម្រិតក្រាស់កម្រិតធន់ប្រើប្រាស់និងមានធានាលើគ្រឿងបន្លាស់គ្រប់មុខផងដែរហើយរថយន្ត Ford នេះក៏មានដំឡើងដូចគ្នាជាមួយនឹងគម្រប route ដែលពេញនិយមខ្លាំងហើយរថយន្ត pick up Revo នៅខាងមុខគឺមានដំឡើងជាមួយនឹងដែកខ្លោងចុងចន្ទាំងក្រោមនិងគម្របគ្រប់អាលុយមីញ៉ូម4បាត់អញ្ចឹងហើយយើងមានច្រើនជម្រើសណាស់តម្រូវទៅលើអតិជនត្រូវការដឹកកវ៉ាន់ប្រភេទអលុញញុំ4បាត់នេះអាចបើកដឹកកវ៉ាន់បានហើយប្រភេទរថយន្ត Chevrolet Colorado នេះគឺដំឡើងគម្របរូតយើងមានខ្នាតសម្រាប់ត្រង់រថយន្ត Chevrolet Colorado ប្រភេទ Colorado High Country គឺយើងមានដូចគ្នា D-Max គឺមានដូចគ្នាប្រភេទ Root ដែលមានគុណភាពខ្ពស់ក្រាស់ដែលយើងផ្ដល់ជូនអតិជនជាច្រើនផងដែរហើយនឹងរថយន្ត2គ្រឿងខាងមុខនេះគឺមានរថយន្ត Revo បាទតែយើងអាចជម្រើសដំឡើងទៅលើ root ដំឡើងទៅលើ bomb soul mode ឬ bomb super up auto ក៏បានយើងកំពុងបង្ហាញចាស់រថយន្តក្នុងជម្រើសណាដែលគាត់ត្រូវការសម្រាប់មួយគ្រឿងខាងមុខនេះគឺរថយន្ត Chevrolet Colorado ប្រភេទ soul mode តម្រូវទៅលើ Colorado ដែលมันមានកាងខាងលើគឺមាន mode ភ្ជាប់ mode កាងតែម្ដងយើងធ្វើការប៉ូលីជូនទៅជននៅក្រោយដំឡើងខាងក្រោយនេះបាទចឹងសម្រាប់ជម្រើសជាច្រើនដែលអតិជនអាចជ្រើសរើសបានជាមួយនឹងគម្របគ្រប់ជាមួយនឹងគ្រឿងតបតែងការបិទស្កុតការពារទូអេសេសរីជាច្រើននៅលេងឡានអតិជនអាចជើញមកទីតាំងតែមួយពេលតែមួយគឺអាចតម្លើងបានគ្រប់មុខចំណេញពេលវេលានៅលេងឡានបាទអរគុណចាស់សម្រាប់អតិជនដែលមានចំណងបឋមតាក់ទងលេខទូរស័ព្ទខាងលើឬក៏ចេញមកឆែកកវ៉ាន់ផ្ទាល់នៅលេងឡានតែម្ដងបាទ